ក្រោយពីបានសហការជាមួយអង្គការ Aid at Action ក្រុមការឧបត្ថម្ភគាំទ្រពីសហភាពអឺរ៉ុបដើម្បីអនុវត្តគម្រោងសម្ព័ន្ធភាពដើម្បីការអភិវឌ្ឍប្រកបដោយចីរភាពនិងគាំទ្រសម្លេងដើម្បីសមធម៌សង្គមហៅកថា COSEL រួចមកអង្គការ Green បានប្រារព្ធពិធីជូនផ្ទះសំណាញ់សម្រាប់ដាំបន្លែដល់គណៈកម្មការគ្រប់គ្រងសាលាវិទ្យាល័យបុត្រមសាគរហើយកាលពីព្រឹកថ្ងៃទី24ខែសីហាឆ្នាំ2023នេះកម្មវិធីនេះប្រព្រឹត្តទៅក្នុងបរិវេណវិទ្យាល័យបុត្រមសាគរស្ថិតក្នុងស្រុកបតុមសាគរខេត្តកោះកុងក្រោមអធិបតីភាពលោកពេជ្រសិលាអភិបាលរងនៃស្រុកបតុមសាគរលោកប៊ូសុផលប្រធានគម្រោងផ្នែកអភិវឌ្ឍនិងសហប្រតិបត្តិការប្រចាំក្រុមហ៊ុនអង្គរ Green លោកប៊ិនឌីមតំណាងរបស់គម្រោង COSEL ប្រធានការិយាល័យអប់រំនិងកសិកម្មរួមនឹងលោកគ្រូអ្នកគ្រូនិងសិស្សានុសិស្សជិត100នាក់កម្មវិធីនេះរៀបចំឡើងក្នុងគោលបំណងប្រគល់ផ្ទះសំណាញ់មួយខ្នងដែលមានទំហំ400ម៉ែត្រការ៉េស្ថិតក្នុងបរិវេណវិទ្យាល័យបុត្រមសាគរសម្រាប់ជាថ្នាលគំនិតនិងជាទ្រព្យរបស់វិទ្យាល័យបុត្រមសាគរទាំងមូលលោកប៊ូសុផលប្រធានគម្រោងផ្នែកអភិវឌ្ឍនិងសហប្រតិបត្តិការប្រចាំក្រុមហ៊ុនអង្គរ Green បានឡើងធ្វើចំណាប់អារម្មណ៍ឲ្យដឹងថាក្រុមហ៊ុនអង្គរ Green មានគម្រោងអាជីវកម្មជាច្រើនរួមមានជីថ្នាំកសិកម្មសាងសង់ផ្ទះសំណាញ់ដែលស្របជាមួយការបំរែបំរួលអាកាសធាតុប្រព័ន្ធស្រោចស្រពទំនើបគ្រឿងយន្តកសិកម្មផលិតម៉ាស៊ីនបាញ់ថ្នាំសម្ភារៈកសិកម្មខ្នាតតូចផលិតចំណីសត្វវ៉ាក់សាំងសត្វទិញនិងនាំចេញកសិផលនិងចែកចាយសាច់ជ្រូកមាន់ទាឡាជាពិសេសក្រុមហ៊ុនអង្គរ Green បាននិងកំពុងសហការជាមួយស្ថាប័នរដ្ឋនិងដៃគូអភិវឌ្ឍន៍ជាច្រើនបន្ថែមពីនេះប្រធានគម្រោងអភិវឌ្ឍន៍បៃតងនៃអង្គការ Aid at Action ក្នុងគម្រោង COSEL លោកប៊ិនឌីមក៏បានឲ្យដឹងថាគម្រោងនេះគឺយើងចង់ឲ្យមានការបង្កើននៅជំរឹះមុខរបរចិញ្ចឹមជីវិតទៅដល់ប្រជាកសិករទាំងនោះដើម្បីសម្ដៅជំរុញឲ្យសេដ្ឋកិច្ចគ្រួសាររបស់គាត់កើនឡើងនិងជំរុញកូនឲ្យបានចូលរៀនគ្រប់គ្នានៅតាមសាលាដូច្នេះនៅពេលដែលកសិករមានបច្ចេកទេសគាត់អាចទទួលបាននៅធាតចូលកសិកម្មសំខាន់គាត់មានចំណេះដឹងអញ្ចឹងគឺគម្រោងនឹងទទួលបានជោគជ័យតាមការរំពឹងទុកបង្ហាញចំណាប់អារម្មណ៍ពេញដោយស្នាមញញឹមលោកផាកផុននាយករងវិទ្យាល័យបទុមសាគរបានឲ្យដឹងថាផ្ទះសំណាញ់និងប្រព័ន្ធស្រោចស្រពឆ្លាតវៃគឺស្របតាមគោលការណ៍របស់រដ្ឋមន្ត្រីក្រសួងអប់រំដែលមានផែនការបំនិនរកចំណូលតាមមូលដ្ឋានលោកបានបន្តថាសម្រាប់ផ្ទះសំណាញ់នេះគឺមានអត្ថប្រយោជន៍ខ្លាំងណាស់ចំពោះវិទ្យាល័យបទុមសាគរក៏ដូចជាសម្រាប់ផ្សព្វផ្សាយទៅដល់សហគមន៍ក៏ដូចជាតាមសាលារៀនផ្សេងៗទៀតសំខាន់បំផុតគឺធ្វើឲ្យសិស្សនឹងមានបំណិនក្នុងការធ្វើការងារធ្វើបំណិនរកចំណូលនេះហើយនឹងកសិកម្មខ្នាតមួយដែលយើងអាចថាតាមបច្ចេកវិទ្យាហើយគាត់នឹងអាចបន្តទៅដល់សហគមន៍របស់គាត់ហើយនឹងសហគមន៍ផ្សេងៗទៀតបាទក្រោយស្ដាប់របាយការណ៍ចំណាប់អារម្មណ៍របស់ដៃគូពាក់ព័ន្ធនិងពិនិត្យមើលទស្សនវិជ្ជាជាក់ស្ដែងរបស់ផ្ទះសំណាញ់សម្រាប់ដាំបន្លែរួចមកលោកពេជ្រសិលាអភិបាលរងនៃស្រុកបុត្រមសាគរក៏បានថ្លែងពីចំណាប់អារម្មណ៍របស់ខ្លួនឲ្យដឹងថាខ្ញុំត្រេកអរខ្លាំងណាស់បាទដែលបានមកជួយធ្វើឲ្យសិស្សរបស់ក្នុងស្រុករបស់ខ្ញុំនោះចេះដឹងពីបំណិនជីវិតការដាំដុះស្រុកខ្ញុំនេះបើគិតទៅវាពីមុនមកហៅជារមន្ដដាច់ស្រយ៉ាលតែឥឡូវនេះមានផ្លូវគ្រប់អស់ហើយប៉ុន្តែសម្រាប់កសិកម្មបត់ដាំក៏អត់មានថាជាគ្រឹះមូលដ្ឋានក៏តែដាំតាមគេអញ្ចឹងបាទអញ្ចឹងអត់មានការអីរីកចម្រើនធ្វើម៉េចអត់មានការវិវត្តធ្វើម៉េចឲ្យគាត់ចេះបំណិនជីវិតណាបាទចេះការដាំដុះដើម្បីឲ្យសិស្សហ្នឹងទៅសបផ្សាយដល់គ្រូសាគាត់ឲ្យចេះដាំដុះហើយនឹងអាចយកទៅសបផ្សាយដល់ក្រុមគ្រូសាតាមថាគុំរបស់ខ្លួនគូបញ្ជាក់ថាកិច្ចសហការអនុវត្តគម្រោង COSEL នេះអង្គរ Green បានអនុវត្តលើសកម្មភាពពីរធំៗគឺទី1បំនិនជីវិតបច្ចេកទេសកសិកម្មដល់សិស្សានុសិស្សនិងកសិករអំពីបច្ចេកទេសកសិកម្មវៃឆ្លាតធន់និងបំរែបំរួលអាកាសធាតុរួមមានការសាងសង់ផ្ទះសំណាញ់ទី2គឺបានបំពាក់ប្រព័ន្ធស្រោចស្រពវៃឆ្លាតសម្រាប់វិទ្យាល័យបទុមសាគរក្នុងផ្ទះសំណាញ់ទំហំ400ម៉ែត្រការ៉េនិងផ្ទះសំណាញ់នៅអនុវិទ្យាល័យប្រៃសមាច់មួយខ្នងទំហំ400ម៉ែត្រការ៉េនិងក៏កំពុងបន្តសាងសង់ផ្ទះសំណាញ់ពីរខ្នងទៀតនៅឃុំកណ្ដោលស្រុកបទុមសាគរនិងនៅឃុំភីមាសស្រុកគិរីសាគរនៅខេត្តកោះកុងដែលប្រព័ន្ធស្រោចស្រពវៃឆ្លាតនេះគឺជាប្រតិបត្តិការមួយរបស់ក្រុមហ៊ុន Gens ដែលកំពុងផ្គត់ផ្គង់ប្រព័ន្ធធារាសាស្ត្រយ៉ាងទូលំទូលាយដល់កសិករអ្នកលក់រាយនិងគម្រោងកសិកម្មធំៗផ្សេងទៀត